ចាថ្ងៃនេះខ្ញុំអញ្ជើញបងប្អូនមកមើលអំពីសកម្មភាពពួកយើងរស់នៅក្នុងប្រទេសជប៉ុនចាក្នុងកន្លះឆ្នាំចុងក្រោយនេះចាត្រឡប់តើមកការពីខែ10មកវិញណាបងប្អូនតើពួកយើងបានធ្វើអ្វីខ្លះចានេះគឺជាចម្ការត្រឡប់ដែលពួកយើងបានទៅទិញដល់ចម្ការតែម្ដងណាបងប្អូនចាកាលនោះគឺសុបាយមែនតេនចាបេះផងរបផងណាបងប្អូនពីអ្នកប្រដីប្រពន្ធចានេះគឺពេលវេលាដែលយើងចំណាយនៅចំណងចំនួនចិត្តរបស់យើងចា ចូលចិត្តដើរលេងចូលចិត្តดำដុះចាធ្វើមហូបញ៉ាំចាំមួយវិញទៀតគឺពួកយើងចូលចិត្តចិញ្ចឹមសัตว์ក៏ដូចជាដើរទិញអីវ៉ាន់ចាចូលចិត្តតាមផ្សារមែនតេនចានៅក្រៅផ្ទះរបស់ពួកយើងនឹងគឺមានដំណាំប្រភេទផ្សេងផ្សេងទៅតាមរដូវកាលចាកាលពីខែ11គឺយើងប្រមូលផលផ្លែស៊ូហើយចូលដល់ខែ2អីចាគឺមានធ្លាក់ព្រិលហើយផ្កានេះគឺយើងដាំនៅក្នុងផ្ទះចាគឺជាប្រភេទផ្កាហាយ៉ាស៊ីនក្អូបឆ្ងើឆ្ងប់ ចាមានផ្កាប្រទីលចេញចេតដែរណាបងប្អូនយើងដាក់នៅក្នុងផ្ទះទេកណ្ងហ្នឹងចាំមុនរដូវស្លឹកឈើជ្រុះតាំងពីដើមវីដេអូមកគឺយើងទៅបេះតលောបន្ទាប់មកគឺចូលដល់រដូវស្លឹកឈើជ្រុះយើងប្រមូលផលផ្កាស៊ូហើយក៏ឆ្លងកាត់រដូវរងាចាមានធ្លាក់ប្រលក្លែកអីចាក្រោយនឹងតបន្តិចគឺផ្កាសាគូរ៉ា Kawazu Sakura ហ្នឹងក៏ចាប់តាមរីចជាមួយនឹងផ្កាស៊ុយសែនក៏ដូចជាផ្កាស៊ូបាគីណាបងប្អូនអាកាសធាតុគឺនៅតិចនៅឡើយទេចា ហើយកាលនឹងគឺពួកយើងនាំខ្នាចាំងទៅដើរលេងមើលផ្កាមើលអីព្រោះអីរដូវដងាខ្នាចាំងនៅក្នុងត ්‍ර ងលហូទៅណាបងប្អូនអត់បានរកទេចាបន្តមកទៀតចូលដល់រដូវផ្កា Strawberry ជាមួយនឹងក្រូច King Kang ហើយនឹង Blueberry ចាចេញផ្កាច្រើនមែនទេ ចានៅជប៉ុនគ្រាន់តែចូលដល់ខែ4ផ្្លៀមផ្កាសាគូរ៉ាប្រភេទឈ្មោះថាសូមេយូស៊ីណូគឺរីកគ្របទីកណ្តាលចាមានពណ៌ផ្កាឈុកស្រាលចាស្អាតមែនតேនៅបងប្អូនឡើងឃើញសពតែផ្កាទេអត់ឃើញស្លឹកណាបងប្អូនចாប្រភេទផ្កាសាគូរ៉ាម៉ូតនឹងគឺគេចូលចិត្តดำនៅគ្របទីកណ្តាលនៅក្នុងប្រទេសជប៉ុនតែម្ដងចាទៅកន្លែងណាក៏ឃើញតែម៉ូតនឹងដែរបងប្អូនចាចុងខែ3ដល់ខែ4ដឹងតែឃើញហើយមកប្រទេសជប៉ុនចុងខែនេះណា ចានៅជប៉ុនខែ4ក៏មានផ្កាធ្លាក់ខ្លះខ្លះដែរបងប្អូនចាពេលខ្លះនៅតាមតំបន់មួយចំនួនហ្នឹងក៏មានផ្កាធ្លាក់ព្រលទៀតចាផ្ការីកហើយនៅឆ្លៀតធ្លាក់ព្រលបន្តិចទៀតណាបងប្អូនចាំបន្តពីផ្កាសាខូរ៉ានឹងជ្រោះហើយក៏មានផ្កាសាខូរ៉ាមួយទៀតចាចាប់ផ្ដើមរីកគេហៅថាស៊ីដារេសាខូរ៉ាចា mold ចឹងឯងបងប្អូនគឺវាធ្លាក់សម្យងចុះមកក្រោមចេះឲ្យមានសន្ទប់រៀងច្រើនជាងផ្កាសាខូរ៉ាមុន កាន់ឫចន្លោះផ្កាសាគូរ៉ានេះគឺមានផ្កាណានូហានាចាជាប្រភេទផ្កាស្ពៃព្រៃចាចាប់ដើមរីកផ្កាលឿងគ្រប់កลายដូចគ្នាចាហើយបន្ទាប់មកទៀតគឺយើងអាចមើលឃើញផ្កាប្រភេទនេះចាគេហៅថាមុកគរ៉េងចាអញ្ចឹងផ្កាសាគូរ៉ានៅអតនចប់ទេចានៅកំឡុងខែ4ហ្នឹងរីចចុងក្រោយគេមួយទៀតគឺផ្កាសាគូរ៉ាពណ៌បៃតងបែបនេះឯងគឺដូចជាផ្កាមលិះរួនអញ្ចឹង ចាមានច្រើនសត្វតមិនមែនហើយពួកយើងដើរមើលផ្កាខ្លះចាដើរលេងខ្លះដើរញ៉ាំប្លែកឈើខ្លះក៏ដូចជាមកធ្វើការងារនៅចម្ការក្រៅផ្ទះខ្លះព្រោះវាជាចំណងចំនួនចិត្តរបស់ពួកយើងណាបងប្អូនចាដូចបងប្អូនបានទស្សនាហើយភ ieck ច្រើនគឺគេចូលចិត្តដាំផ្កានៅប្រទេសជប៉ុននោះបងប្អូនចាមានផ្កាកະລាបัวឈ្មោះថាមុកកូបារ៉ាចារីកគ្រប់ទីកន្លែងកាលពីខែមុននឹងឯងហើយនៅខាងក្រៅផ្ទះពួកយើងនឹងក៏មានដាំដែរចាមានពីពណ៌គឺពណ៌លឿងហើយនិងពណ៌ស ចារីកឡើងច្រើនមែនតេនដូចជាជិញ្ជាំងអញ្ចឹងចាំបន្ទាប់មកទៀតគឺពួកយើងទៅមើលផ្កាហ្វ៊ូជីចាផុតតែពីការងារចម្ការនឹងគឺយើងនាំគ្នាទៅដើរលេងនៅកន្លែងឆ្ងាយឆ្ងាយចាលំហៃអារម្មណ៍ខ្លះចាដូចជាស៊ុនូឈិនដែលគេហៅថាអាសិកាហ្កាផ្កាផាកនេះឯងគេមានដាំផ្កាហ្វ៊ូជីច្រើនចារាយញរយយងអញ្ចឹងស្អាតមិនទេណាបងប្អូន តែមិនត្រឹមតែផ្កាវូជីនឹងទេចានៅខាងក្រោមដល់ផ្កាវូជីក៏មានផ្កាផ្សេងផ្សេងចាប់ផ្ដើមរីកដូចគ្នាដោយសារតែនេះគឺជាระดับផ្ការីកនៅក្នុងប្រទេសជប៉ុនចានៅចន្លោះខែ4ខែ5នឹងតែម្ដងណាបងប្អូនគឺសម្បូរផ្កាមែនទែនចានៅទីនេះគឺគេមានចាក់ភ្លេងឲ្យអ្នកទស្សនាមកស្ដាប់ចាដើមមើលផ្កាបណ្ដានឹងបានរំសាយអារម្មណ៍ចាជាមួយនឹងភ្លេងរបស់គេនឹងចាឡើងយឺតយឺតចាអូយពិតជារំមិ່ນតិចមែនទែន ចបការ Fuji ក៏មានច្រើនសត្វតដែរបងប្អូនចាកន្លែងឈុតឆាដែលយើងទៅដើរលេងនៅសួនអូជានេះគឺនឹងខ្ញុំបង្ហាញរៀងវិញបន្តិចដើម្បីឲ្យបងប្អូនបានឃើញច្បាស់ចំណែកឯវីដេអូលំអិតអំពីការដើរលេងនៅកន្លែងនេះចាគោលគុណផ្ការគ្រប់ប្រភេទនឹងគឺនឹងខ្ញុំនឹងបំបីចាធ្វើពីវីដេអូផ្សេងទៀតណាបងប្អូនអាចជួបមើលបាននៅពេលក្រោយចាំមកដើរលេងនៅទីនេះគឺពិតជាមានអារម្មណ៍សុបាយមែនទែនណាបងប្អូនចាបានឃើញមនុស្សធនធានច្រើនបន្ទាប់ពីសម័យកូវីដចា ពីមុនគឺរៀងតឹងរឹងច្រើនមនុស្សអត់សូវដើរលេងទេហើយឥឡូវនេះគឺចាប់ផ្ដើមដើរលេងចាពួកយើងមកទីនេះគឺថ្ងៃសុខបន្តែមានមនុស្សច្រើនណាស់បើមិនចាយើងមកចំ Golden Week គឺថារកកន្លែងដើរអត់ឃើញទេបងប្អូនគឺឃើញតែមនុស្សបាំងផ្កាចិត្តតែហ្មងណាបងប្អូនហើយបន្ទាប់ពីយើងដើរលេងក៏យើងត្រឡប់មកធ្វើចំការវិញដូចដើម ចាសារៈតិតអត់មានអីទេមានតែទៅផ្សាហើយនឹងធ្វើចំការចាបេះបន្លែប្រមោផោអញ្ចឹងទៅព្រោះអីយើងដាំបន្លែច្រើននៅខាងក្រោយផ្ទះហើយមានតាមរដូវមួយមួយចាអញ្ចឹងនៅក្នុងវីដេអូរបស់នាងខ្ញុំក្រៅពីបង្ហាញអំពីការដាំដុះក៏មានតិចនិចរបស់ជំនឿជប៉ុនដែលគាត់ដាំរបៀបម៉េចឲ្យចេញផ្លែចេញផ្កាល្អចាហើយនាងខ្ញុំបានបង្ហាញអំពីអត្ថប្រយោជន៍របស់ដំណាំមួយមួយដែលជួយដល់សុខភាពរាងកាយយើងដែរ ចាននាងខ្ញុំសង្ឃឹមថាបងប្អូនបានទទួលនៅប័ណ្ណពិសារខ្លះខ្លះដែលនាងខ្ញុំបានចែករំលែកជូនចា៎ដែលនាងខ្ញុំដឹងតិចក្ដីច្រើនក្ដីចា៎នៅពេលដែលនាងខ្ញុំដឹងអំពីអវ័យមួយក៏ចង់ចែកជូនដល់បងប្អូនឲ្យបានដឹងដែរចា៎ជាពិសេសបងប្អូនដែលគាត់មានបំណងចង់មករស់នៅប្រទេសជប៉ុនចា៎មកធ្វើការឬក៏មករៀនបន្តចា៎គាត់បានឃើញទិដ្ឋភាពនៅប្រទេសជប៉ុននេះមុនចា៎គាត់ពិតជាសំណងជាងនាងខ្ញុំណាចា៎ការទៅសម័យនេះខ្ញុំមុនមកទីនេះគឺអបដឹង ចាគឺយើងអត់បានជួផ្តផ្តអត់បានឃើញទឹកធភាពជាក់ស្ដែងគ្រប់កលកលៀតចាអត់បានឃើញគ្រប់កន្លែងដោយដែលនេះខ្ញុំធ្វើបង្ហាញជូនបងប្អូនអញ្ចឹងទេចត្តរសាតែនេះខ្ញុំຮູ້នៅក្នុងប្រទេសជប៉ុនអញ្ចឹងទទួលបានបុគ្គលសោតមួយចំនួនពីចាស់ចាស់ជំនឿជប៉ុនដែលគាត់ຮູ້នៅទីនេះចាមានតាំងពីអ្នកចំនួនចាប្រធានក្រុមហ៊ុនឬក៏ CEO របស់ក្រុមហ៊ុនធំធំឬក៏ជាគ្រូបង្រៀនចាហើយមួយចំនួនគឺជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យ ចាសសម្រាប់ការរស់នៅក្នុងសង្គមជប៉ុនផ្ដัวគឺបັດជាមិនមានភាពលាយស្រួរដូចដែលបងប្អូនបានឃើញទេចាដល់សាតាយើងបង្ហាញតែកន្លែងដែលសបាយសបាយចាកន្លែងដែលមានអធិបយោជដែលយើងអាចរៀនសូត្របានហើយកន្លែងខ្លះទៀតក៏យើងមិនបានបង្ហាញជូនបងប្អូនអស់ដែរចានៅក្នុងសង្គមមួយមិនមែនមានតែចំណុចល្អទាំងអស់នោះទេគឺមានចំណុចខ្វះខាតចំណុចដែលមិនសូវល្អដូចគ្នាប៉ុន្តែគ្រាន់តែថា ការបង្ហាញអ្វីដែលល្អចាជាទង្វើល្អជាកំរូដែលគួរឲ្យយកតំរាប់តាមគឺយើងបង្ហាញច្រើនជាងចាអញ្ចឹងក្មៃៗចំនួនក្រោយពួកគាត់បានរៀនសូត្រក៏ដូចជាចាប់យកចំណុចដែលល្អនឹងបានចាតកតងជាមួយនឹងខមមិនមួយចំនួនដែលបងប្អូនគាត់បានសួរមកកាន់នាងខ្ញុំចាមួយចំនួនគននាងខ្ញុំបានឆ្លើយអស់ចាឲ្យនៅឡើយមួយចំនួនក៏មិនបានឆ្លើយទេ ចารย์ចឹងហើយកូនខ្ញុំសូមអធិស្ឋៃចំពោះកង្វះខាននៃការឆ្លើយតបជូនបងប្អូនវិញចា៎ហើយបើសិនជាមានសំណួរណាដែលនេះខ្ញុំអាចឆ្លើយបានគឺនេះខ្ញុំនឹងឆ្លើយជូនហើយសំណួរមួយចំនួនដែលនេះខ្ញុំមិនបានឆ្លើយជូនក៏ប្រហែលជាសំណួរដែលនេះខ្ញុំមិនអាចនឹងឆ្លើយឬក៏មិនតวนនឹងឆ្លើយចា៎ចாចឹងហើយសង្ឃឹមថាបងប្អូនមានការយោគយល់ចំពោះនេះខ្ញុំដែរ ចំណូលសាតែសំណុំមួយចំនួនគឺតាក់តងទៅនឹងព័ត៌មានរបស់បុគ្គលបងប្អូនចាអញ្ចឹងហើយចាប់ពេលខ្លះក៏នេះខ្ញុំអាចឆ្លៅជូនបានតាមរយៈការផ្សាយសាມັນអាចឆ្លៅជាសាធិរណកម្មបានទេចាអញ្ចឹងហើយនិងខ្ញុំសង្ឃឹមថាបងប្អូននឹងយកយល់ក៏ដូចជាអត់ជាស្រ័យដល់និងខ្ញុំផងដែរចាចារយៈពេលកន្លះឆ្នាំចុងក្រោយនេះឃើញថាចំនួនបងប្អូនដែលគាត់ follow មកកាន់ Facebook Live របស់និងខ្ញុំហ្នឹងមានការកើនឡើងជាលំដាប់ចាជារីករាយថ្ងៃតែម្ដង ចានីខ្ញុំមានតែរាមដៃ10ចាសំពះអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការលើកទឹកចិត្តចាឆ្លាញ់ចូលចិត្តពួកយើងទាំងពីរនាក់ចាសូមអរគុណបងប្អូននេះគឺជាកម្លាំងចិត្តដ៏ធំបំផុតចាសម្រាប់យើងខ្ញុំហើយនឹងបន្តធ្វើវីដេអូនេះជាបន្តទៀតចាអរគុណច្រើនជម្រាបលាបាយបាយយើងជួបគ្នានៅវីដេអូក្រោយ